ខ្ញុំមកឃើញសំខ្ញុំមកតែខ្ញុំមកតែខាងស្រីក៏លើកអីគេឲ្យខ្ញុំឡើយបានដែរហ្នឹងទៅតាមមិញមិញចេញតែសិនណាតែគេអីទៅយកច្រឡំឡើយខ្ញុំមកចាំទីចាំទេអានមកឈឺទៅទៅឈឺទៀតណាអត់ទេមិនមែនអត់ទេមិនមកដល់ចាក់គេអញណានេះតាមើលដល់ទីចាវិញណាយាយបាទហ៎យេនមកជឿនោមអាយចាក់ក្រុមលេងខ្ញុំចាឯងវ៉ៃមកជួយមកមកគូធំហ្នឹងយេយេផ្ទះបងឯងផ្ទះបងឯងដបនេះណាបងឯងមកកចររឹកណាចររឹកអាចនឹងសប្រេកទៀតប្រេកអូយមិញអាចគ្រាអាកចររឹកមកគូវាពងតែគៀកគ្នាគៀកគ្នាខ្ញុំព្រឹងក៏ចាច់ឯងកចររឹកនេះមានណាប្រហុកនោះមិញហ្នឹងម៉េចដល់គៀកលោកមិញកចររឹកនោះកចររឹកនោះនោះគៀនពៀនគៀនពៀនខ្ញុំដល់ឃើញនោះវាពូនេះឆ្ងល់អារឿងចេះឆ្ងល់នេះជួយណាព្រឹងក៏ចាច់ប៉លីសណាមនៅក្រោយនឹងខ្ញុំឃើញកចររឹកវាគៀកគ្នាពេកដល់គៀកពេកខ្ញុំក្តៅចិត្តអញវាយអត់ឈុលអត់ឈុលវាយវាងភ្នែកយីវាយវាងភ្នែកយីអញភ្នែកចំណាស់ណាស់ហ្នឹងអញអត់ភ្លឺទេអញមិនទាន់បោះចេះអញមិនទាន់ទីតែដល់ពើពូមិញច្រឡំម៉ានលោកប៉ូលីសហិញមកចាប់អ្នកលេងបាយលេងអីចឹងណាចាប់ពូមិញអត់មានបាយនេះបាយនេះអត់ខំយកឆ្ងល់យកឆ្ងល់លឹកចំកន្លែងកាចាច្រេះរត់កើតមកក្រៅចេះឆ្ងល់អីចេះតារនដឹកឃើញមកខ្ញុំមិនឃើញវានេះគៀកគូចាំមកតាតូនណែមើលមកកូនខ្ញុំអូជួយការងារទៀតចឹងខ្ញុំចេះតាហ្នឹងហើយណាត់ស្រឡាញ់ណាចូលចិត្តមានហ៎ឥឡូវចានវាលឿនហើយរៀបចំហូបបាយហូបទេចាំមិញថាមីងចូលបន្ទប់ទឹកយូរដែរហេទប់ទឹកមិញថាចូលទៅខ្ញុំផ្លុំកាចែបើអើកាចររឹកមិនចូលប្លុកគូទៅវិញអាចលាកង់តោមុខចាំហូបបាយតាគូអត់តែឥឡូវទៅនាំទៅហូបបាយគាត់រឿងផ្លុំកាចែមិនលាកង់តោតែឡោះដល់ឯងទៅហូបបាយតែខ្ញុំរៀបចំតែហូបបាយតែចូលទឹកណាចូលរកចោអីណាអីបងបាយរត់ប្រើចង់ងាប់មកហូបបាយហូបអីបងមកនេះគណៈកាចែជ្រិចផ្លុកមួយថ្ងៃមកអត់ចូលទឹកទឹកអត់ងាត់ឈឹងងាត់ឈឹងដល់ពេលគណៈទៅហូបបាយអើលៀនអូហូបណាមកបាយបាក់ចិត្តដល់ទេបងអញឈរលេងតែបាក់ដៃប្រយរឿងដល់ផាននោះគាត់មិនចង់ទេបងតែមកវិញមីងទេគាត់បង្ខំខ្ញុំពេកហើយអារម្មណ៍ខ្ញុំនេះគូបជ្រូលមកផ្លែទៅតាមគាត់ទៅហើយខ្ញុំអត់មានចង់ទេបងចង់វិញបាក់ដងលោកម៉ែជួយគិតមើលមើលខ្ញុំក៏បានជួបពាក្យហើយដែរហើយហើយម៉ែម៉ែអូម៉ែខ្ញុំក៏បានពេញចិត្តខ្ញុំស្រឡាញ់ខ្ញុំហើយគូដឹងខ្ញុំហ្នឹងណាគេពេញចិត្តខ្ញុំដែរគេដឹងទុកទរៈខ្ញុំហើយគេគិតគូខ្ញុំខ្លាំងណាតែមីងមីងខ្ញុំនោះក៏តាមខ្ញុំពេកគិតជួយគិតមើលមើលគិតមិនរវាងគូដឹងហើយនឹងមីងខ្ញុំខ្ញុំគួរយកមួយណាម៉ែជួយគិតមើលមើលឥឡូវបែងគិតថារត់តាមពីគេចង់គិតទៅតាមឯងអូម៉ែឯងគូឯងមីងឯងអ្នកដល់កម្រិតណាខ្ញុំកបាហ្នឹងអូស្មានគិតមួយថ្ងៃយប់មិញមកយប់មិនសងខ្ទុះស្មានងាប់នេះតែខ្ញុំគិតអត់ចាញ់មិញក៏តាមខ្ញុំស្អិតណាស់បងអេអាហ្នឹងមិញយើងចេះចំចេះស្រ័យខ្លួនឯងទៅស្រ័យស្រ័យអត់ចាញ់ឡូវថ្ងៃមើលមើលឡូវមីក្រូនេះ
ការមកធ្វើធ្វើយើងតែខ្ញុំក៏ស្រឡាញ់គូដឹងខ្ញុំដែរដល់វ័យដល់លេខការទៅព្រោះហើយដល់វ័យយកពុនយកអីហើយនៅចាំដល់ទៀតបាបងខ្សែហើយអ្នកចោលឲ្យត្រូវចេះស្រាយស្រាយលោស្រាយរមមុខលែងឃើញមកហើយឯទៅទុកយូរមុខលោហ្នឹងអាចជាប់ទូទៀតលោច្បាប់ពីលោអត់បានទេយើងធ្វើអីតចេះដល់ស្រាយតែខ្ញុំអត់សូវស្រឡាញ់ទេដំបងហ្នឹងដំបងខ្ញុំអត់មានចិត្តទេតែមីងខ្ញុំមីងខ្ញុំគាត់មើលលើមើលក្រោមពេកអើហ្នឹងគិតតាមអារម្មណ៍មកផ្លែតឥឡូវតែអារម្មណ៍ខ្ញុំវាពុះជ្រុលមកផ្លែតក៏គាត់ខ្ញុំបដាខ្លួនទៅមួយគាត់ទៅអញក៏នឹងជួយឯបានដែរបាននិយាយប៉ុណ្ណឹងតែឯងទៅថ្ងៃរឿងថ្ងៃរឿងខ្ញុំកុំឲ្យបែកខ្ចាយដល់តែគេផ្សេងហ៎ជួយណាស់ទៅប្រាប់ទៀតអីអាយើងចោលចេះស្រាយតែមើលព្រោះឯងទៅចាប់ទៀតអត់ដាល់ដែរចាប់ជាមួយខ្ញុំសាកនិយាយមកវិញខ្ញុំសិនតែលោកក៏គង់ខូចចិត្តខ្លាំងហ្នឹងចាំនិយាយមួយគាត់អីចឹងទៅមិនក្តោយអត់ដែរអត់ដៃគាត់រួយប្រាប់គាត់ហ្នឹងហើយបែរទៅចឹងទៀតឯអត់នឹងគូអីចឹងជួយខ្ញុំយកពីបានហ្នឹងម៉ាល់ហើយគេឲ្យអីគូអីចឹងខ្ញុំមិនដឹងមិនដឹងខ្ញុំយល់ដឹងប៉ុន្តែសុយគាត់ដឹងណាគាត់រៀងសង្ស័យខ្ញុំដែរអើចឹងបានថាប្រយ័ត្នប្រយ័ត្នទៅបាទគាត់អត់បច្ចេកគាត់ហ៊ានបច្ចេកមិនដឹងចឹងរហូតបានទេខ្ញុំមានថ្ងៃគេដឹងទេអីនេះងាក់ពុកមិញទៅជាប់ពីនេះនេះមានបានឃើញអីអត់បានឃើញអីបើកូនកុំគេចិត្តចិត្តគេហៅទៅជាប់ពីមានបានទៅដែរបានស្អីអត់បានទៅទៅអត់ឃើញទៅអូមែនឯងច្រឡំអត់មិញហ្នឹងអាជាប់ពាក្យហ្នឹងអីអាពីលកោមិញមិញអាជាតិហ្នឹងមិញអាជាតិហ្នឹងគេធ្វើទៅឈឺនោមគេសុំទៅឈឺនោមហ្នឹងហើយឮថាសួរខ្ញុំពួកខ្ញុំសួរណាសួរថាចាស់ជាតិណាដែងខាងម៉ៃគ្មានអាជាតិគ្មានអាជាតិហ្នឹងក៏បាននៅធ្វើមហោក្រោយអាជាតិថ្ងៃក្រោយអូអាពេលសួរឲ្យមីងងើទៅហ្នឹងធ្វើឈ្នួលបងចូលទៅទឹកហ្នឹងមីងជាតិបុនអ៊ូឡុងហ្នឹងហ្នឹងហ្នឹងហើយហ្នឹងហ្នឹងហ្នឹងតែមីងមិនគេចូលស្ដីបុនអាជាតិហ្នឹងហើយអាជាតិហ្នឹងចង់បានប្រពន្ធអឺចောက်គេប្រាប់ដែរមិនអត់ទៅគេទេហ៎បានស្អីគេចង់បានអីបានណាគូឲ្យទេគេចោលណាឃើញមុនឃើញយំឃើញស្រែចេះគំអីក៏យកលេហើយអណ្ដៅឡុងឃើញណាជាតែមីងហ្នឹងរៀងសងថ្លៃចាប់រាំប្តីសងថ្លៃហ្នឹងហើយគេចង់ធ្វើមកយាយតែមើលតាទឹកចិត្តមីងយីម៉ៃហ្មងបាននិយាយថាប្រុសទៅដូចចិត្តមែនចង់បាញ់មុខគេចង់បាញ់ហើយរៀបពីពេបមាត់ពេបមុខពេកអត់រត់អត់សบายចិត្តមកហើយដល់វាអានេះចាំមើលគេធ្វើឈឺនោមកគេសុំគេសុំតបតបមែនទេឈឺតបតបទឹកសុំតបទឹកហ្នឹងហើយជួលឺអាជាតិទៅធ្វើមាត់នៅក្រៅធ្វើមាត់នេះគេបងត្រៃអាជាតិបងត្រៃតទៅទៅក្រៅចឹងស្រាប់ហ៎ដែលខ្ញុំមិនធ្វើតបតបទឹកដែរទៅតែប្រេងចៃមកខ្ញុំមកដល់ខ្លួនខ្ញុំពុកអោបគ្នាយូអោបហើយមានអ្នកឃើញទៀតអត់ខ្ញុំបើមិនជឿខ្ញុំខ្ញុំអាលីប៉ះសវឿនអីហើយចុះប្តីខ្ញុំអត់មានទៅតាមើលអញ្ចឹងចុះប្តីនៅមុខមួយគាត់ឯងអញ្ចឹងណាប្តីនឹងឈួតអញ្ចឹងមិនទេឲ្យគ្នាទៅតាមអាម៉េចស្មានណាប្រពន្ធនឹងទៅឈឺនោមមែនណាតែណាឈឺតាមហ៎បើសង្ស័យបែនេះហើយបើខ្ញុំតាមអត់ទេគេទៅមិនបើសិនជាទៅទៅខ្មាស់អរិញហ៎ម៉េចខ្មែរអត់ខ្មែរជាតិហើយចាប់ឯងដឹងមកទេគ
គេទៅស្ដីប្រពន្ធឲ្យក្មួយហ្នឹងតែគេពាក់អាវមិនគេពាក់អាវសិចទីទៅចេញដើមជុំចេញអាបបេហ្នឹងអាបបេមាត់អូបបេកណ្ដលលើបបេមាត់អាកន្លែងគេសាក់កន្លែងនេះណែដល់ទៅពេលហើយចឹងទៅខ្ញុំចឹងនិយាយពីពីដែងដឹងមកទេខ្ញុំអាពេលមានលឺសូអាកញ្ចៃជ្រេងឯងគេកំពុងតែលមួតមួតខ្ញុំឲ្យពួយគេបាបងាប់រត់ព្រិចចូលបាបគ្នាកំពុងឃ្លានរត់ព្រិចមរត់មែនតែគ្នានេះចាញ់ទៅហើយគេចង់បែកគេជីដល់ឈ្មោះតាជីគេស្ដីប្រពន្ធឲ្យក្មេងកោះនេះទៅខំប្រឹងស្អិតលមួតចង់និយាយថាជីតែជីអត់សូវប្រមាណទេណាមីងអញ្ចឹងហ្នឹងហើយចង់និយាយថាជីនោះគ្នាអត់ទេចង់ដកឃើញវាជាក់មកធ្វើចង់ធ្វើចង់ចង់ឃើញហើយធ្វើព្រមនេះមកធ្វើចង់ធ្វើចង់តែមានចិត្តទីគ្រប់យកគ្រប់យកដល់ពេលគ្រប់យកតើជាណៃណែខ្ញុំតើឃើញមានរឿងបែបស្រួលខ្ញុំផ្លុំកាចឆេកផ្លុំកាចឆេករុភិញចូលទៅទៅផ្លុំតើហាច់តែវិសតវិសតក៏ចេញមកអីគេអីគេខ្ញុំនិយាយប្រាប់គាត់ថាអូខ្ញុំឃើញថាយល់មួយអូយយាយពីផ្អើលឯងគាត់ថាជាប់ពាក្យគេក៏អត់លើកលែងតាមដានបងដល់កន្លែងថ្ងៃហ្នឹងថ្ងៃចុងក្រោយហ្នឹងណាចុងក្រោយអីមែនចុងក្រោយនេះមួយស្អិតណឹងហ្នឹងចង់និយាយថាជាប់ពាក្យណាឥឡូវយើងខ្ញុំចង់ដឹងណាចាំមើលដល់អាជីពហ្នឹងបានការអត់ប៉ណ្ណាខ្ញុំមកមើលតំណងតែជាមិនបានការទេប្រហែលជាមានបាយទីទីបាយលើបាយទីក្រោមមកមីបាយលើបាយក្រោមហ្នឹងកោតតែរឿងទៅជាប់ពីពីអាវៀលគាត់យើងខុសគេតែឯងដូចដូចពួកជិះពួកអីអាស្រស់ថ្ងៃមួយថ្ងៃមួយថ្ងៃឆ្លុះគ្នាថ្ងៃមួយថ្ងៃឆ្លុះគ្នាណែគួយយ៉ាងយើងនឹងឲ្យគួយមានបានហេហេចាំកូនគេរួចណាងាប់ទៅយកអញហើយអាសូយុំមកសំលោកគូក៏ឃើញមាត់ធ្វើមុខមាត់អន់ជាងមាត់តាណាងទៀតមាត់ណែមាត់វាលឺវាអន់ណាស់អាមាត់ចោលអន់បាទមាត់ខំមាត់ចោលមកវាហ្នឹងបកកុំណោវាមិនយ៉ាងនេះតែបានវាចេះដល់បើខ្ញុំនិយាយចំហ៎គឺវាបានដូងខ្ញុំដូងដូងហ្នឹងអត់ដូងវាដងដងប៉ះណាតើយកអីក្របមកចាំមកណាមកចាំណាមកចូលទៅស្រីកូនគេតើកូនកំបងគេបានជួបផងរឿងរឿងដៃដៃកពុនរបស់ខ្ញុំមកខ្ញុំមកប៉ុន្តែនេះក៏មកមកនេះលោកមកនេះទីបាយអស៊ីទឹកចឹងឯងអំឡងាអត់ទៅហើយមិនមិនបានថាវាបរំមិនបរំខ្លួនវាខុសទេអញឈប់បងអើឈប់ឈប់អូយនេះក៏មិនបើខ្ញុំមិនតាមដានតែយឺនពេលបាត់អីដល់និយាយទៅយឺនឡើយមកឲ្យទៅចាំមកនិយាយប្រាប់ខ្ញុំយកតែតែមិនគេស្គាល់ខ្ញុំអត់បើគេនោះអូបងឡាអីអូឡេអីខ្ញុំមិនដឹងថាខ្ញុំរកមិនមានខុសហ៎ខ្ញុំមិនបានថាវាបងមិនបរោះខ្លួនខុសទេតែខ្ញុំបើមិនតោះគាត់បានទៅវិញអីទេតែតែ
អញ្ចឹងតែឯងអញ្ចឹងមិនដឹងថាចង់នឹងរៀនទៀតហ្មងខ្ញុំនៅតែចង់បងរៀនទៀតអត់ទុកចង់ហ្មងទៅចង់ម្លែងញ៉ែខ្ញុំមកវិញនេះទុកថ្ងៃហ៎ដាក់ពីនិយាយឆ្លុះនេះសិនចាំម៉ោង5ខ្ញុំហ៎ណាតោះសិនណាសូមរងចាំទស្សនាភាពបន្តអាយ៉ាជាតិអើយចង់ដោះដៃចេញពីមីងតើជាតិដោះដៃចេញពីមីងរួចទេមើលទៅ